សួស្តីអ្នកនាងថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទ BL ជាមួយនឹងផៃមីស្ទ័របែម្ដងទៀតហើយបាទហើយថ្ងៃនេះខ្ញុំមកសង្ខេបរឿង The After School ដែលជាភាព6គឺជាភាពបញ្ចប់នៃ part 1របស់យើងអូខេកុំឲ្យខាតពេលយូរនោះតើយើងចូលទស្សនាទាំងអស់គ្នាតែម្ដងទេភាពនេះគឺជាភាពចុងបញ្ចប់នៃ part 1ហើយណាគឺយើងដូចជានៅសល់តែ3ភាគទៀតទេនៃ part 2ដូចជាចប់ហើយរឿងហ្នឹងហើយមានចង់បញ្ជាក់ថានៅក្នុង part នេះនៅក្នុងភាគនេះចុងក្រោយនឹងរឿង set បន្តិចគ្នាយើងដោយសារតែមានអ្នកប៉ាក់លីនៅក្នុងចុងវីដេអូណាគឺយើងចាំមើលទាំងអស់គ្នាថាគឺជារណាគេហើយកុំឲ្យខាតពេលយូរនោះតើយើងចូលទស្សនាទាំងអស់គ្នាតែម្ដងទេហើយនៅជាមួយនឹងសាស្ត្រារៀនសង់ជីនទាំងអស់គ្នាថ្នាក់ទី12នឹងកំពុងតែដេញតាមសម្រាប់ពួកអាសត្វអេលៀនទាំងអស់គ្នានៅចាស់ពួកគេក៏បានជួបជាមួយនឹងក្មេងស្រីម្នាក់ហើយនឹងក្មេងប្រុសម្នាក់នៅក្នុងទូកៅអៅនោះគេក៏ជាសិស្សទី12ដូចគ្នាប៉ុន្តែនៅក្នុងសាលារៀនផ្សេងចឹងណាពួកគេទាំងពីរនាក់គឺរួចរស់ពីហេតុការណ៍ដែលមកកំចាត់ស៊ូមប៊ីដូចជាពួកគេទាំងអស់គ្នានឹងដែរអាចនិយាយបានថាក្រុមហ្នឹងក៏មកកំចាត់ស៊ូមប៊ីនៅតំបន់នោះដែរចឹងណាប៉ុន្តែស្លាប់ហើយនៅសល់ពីរនាក់ទេហើយមេវិជាការបកគេដែលបានដឹកនាំមកហ្នឹងមុននឹងអាចមានច្រឡំតែមិនមែនស៊ូមប៊ីណាគឺយើងគឺជាអេលៀនច្រឡំតែស៊ូមប៊ីឡូតហើយនៅពេលអ្នកទាំងអស់គ្នាព្យាយាមទៅនិយាយជាមួយក៏ដូចជាសួរទៅកាន់អ្នកទាំងពីរនាក់ហ្នឹងឃើញថាអ្នកទាំងពីរនាក់ហ្នឹងដូចជាបាត់បង់ស្មារតីបាត់ទៅហើយពួកគេគិតថានេះគឺជាក្តីស្មៃរបស់ពួកគេអញ្ចឹងគេមិននឹកស្មានថាពួកគេមានអ្នកមកជួយក៏ដូចជានៅរួមទេអាចនិយាយបានថាជួបហេតុការណ៍តក់ស្លុតពេកមានអារម្មណ៍ថាស្មារតីបែបហ្នឹងអាចតែប៉ុតទៅនេះជាការប៉ុតនោះទេបន្ទាប់ពីហ្នឹងមកមេវិជាការជន់ហោះក៏បានទៅរកកន្លែងមួយដើម្បីសម្រាកនៅចិត្តហ្នឹងហើយនាំគ្នាដើរត្រួតពិនិត្យមើលថាតើកន្លែងហ្នឹងអាគារហ្នឹងមានអេលៀនរត់បើសិនជាអត់មានទេពួកគេសម្រាកនៅយប់ហ្នឹងនៅកន្លែងនេះហើយមើលចុះមកឡើងមើលចុះមកឡើងក៏បានដឹងថាកន្លែងហ្នឹងក៏ធ្លាប់គេមកសម្រាកនៅកន្លែងហ្នឹងដែរពួននៅកន្លែងហ្នឹងដែរប៉ុន្តែឥឡូវនេះបាត់វត្តមានអស់យើងមិនបាច់សង្ស័យទេគឺជាចំណីរបស់ពួកអដាច់អេលៀនហ្នឹងអស់ហើយបន្ទាប់ពីហ្នឹងមកពួកគេទាំងអស់គ្នាក៏បាននាំគ្នាសម្រាកនៅកន្លែងហ្នឹងមេវិជាការជន់ហោះក៏បានហៅអ្នកទាំងពីរអ្នកដែលនៅសាលារៀនផ្សេងដែលនៅរស់ហ្នឹងបានមកសួរចម្លើយតែម្ដងថាឥឡូវនេះមេវិជាការរបស់ពួកគេនៅកន្លែងណាតើរឿងនេះវាយ៉ាងម៉េចដែរពួកគេទាំងពីរអ្នកក៏បានឆ្លើយថាមេវិជាការរបស់គេក៏បានរត់ចោលគេបាត់ហើយទុកឲ្យពួកគេចាត់ការជាអាសត្វអេលៀនទាំងអស់នៅក្នុងតំបន់នេះឃើញថាក្រុមពួកគេចូលមកស្លាប់ទាំងអស់តែម្ដងនៅសល់តែពីរអ្នកទេចំណែកមេវិជាការវិញក៏បានរត់ចោលពួកគេទុកឲ្យគេទាំងពីរអ្នកនៅកន្លែងហ្នឹងថែមទៀតហើយមើលទៅការទឹកមុខក៏ដូចជាផ្នែកទាំងពីរមើលទៅដូចជាអស់សង្ឃឹមខ្លាំងមែនទែនដូចជាគ្មានអ្វីសេសសល់នៅក្នុងជីវិតទេចំណែកអាសត្វផ្សេងៗក៏បានយកសាកសពទៅទៅពីថ្នាក់ផ្សេងៗទៀតឬក៏សាលារៀនផ្សេងៗទៀតយកមកដាក់ម្ដុំហើយពួកគេនិយាយដូចគ្នាថាបើសិនជាអនាគតពួកយើងទៅជាបែបនេះស្លាប់ដូចអញ្ចឹងដែរគឺប្រកាសជាមានការសោកស្ដាយមិនអត់នៅទេដែលមកស្លាប់នៅកន្លែងហ្នឹងនិយាយតែពួកគេឃើញសាកសពស្លាប់ច្រើនអញ្ចឹងក៏បាននឹកឃើញពីអនាគតរបស់ខ្លួនឯងរៀងខ្លួនអញ្ចឹងណាថាអាចស្លាប់ដូចជាពួកគេដូចគ្នាងាកមកកាន់នៃបញ្ជាការជន់ហោះជាមួយនឹងសិស្សច្បងរបស់គាត់វិញឥឡូវនេះគាត់កំពុងតែភាសាគ្នាថាហេតុអីបានជាតំបន់ហ្នឹងអត់សូវមានមនុស្សច្រើនប្រមាណទេហេតុអីបានជាមានអាសត្វអេលៀនមកពីណាច្រើនខ្លាំងម្ល៉េះកាលពីមុនអាដុំមូលមូលនៅលើមេឃក៏មិនសូវមានដែរតែអាសត្វអេលៀនតូចៗនេះមកពីណាពួកគេគិតអត់ចាញ់នោះទេបន្ទាប់ពីហ្នឹងមកម្នាក់ស្រីបូរ៉ាក៏បានមកទូពិតមេបញ្ជាការជន់ហោះថាថ្ងៃនេះអេសនណាគឺធ្វើអីមិនកើតនោះទេបាញ់អេលៀនក៏បាញ់មិនកើតដូចគ្នាខ្ញុំខ្លាគេគឺជាបន្ទុកដល់ក្រុមពួកយើងទាំងអស់គ្នាមេបញ្ជាការជន់ហោះក៏អត់ដឹងថាដោះស្រាយមិនទេប៉ុន្តែក៏បានប្រាប់ទៅកាន់បូរ៉ាវិញថាកុំគិតអញ្ចឹងអីហើយនៅក្នុងគណៈពេលនេះយើងមិនអាចបោះបង់ចរណាគេម្នាក់បានទេយើងត្រូវតែចេះជួយគ្នាទៅវិញទៅមកនិយាយទៅអត់មានអត់ដឹងថាបូរ៉ាជាមួយនឹងអេសនមានចំនួនអីណាគឺយើងហាត់អីបានជាបូរ៉ានឹងស្អប់អេសនខ្លាំងបែបនេះនៅពេលដែលគេឡើងពួកគេទាំងអស់គ្នាក៏បានសម្រាប់ញ៉ាំបាយញ៉ាំអីចែកបាយគ្នាញ៉ាំអញ្ចឹងស្រាប់តែពេលនឹងដែរម្នាក់ស្រីដែរហួចខ្លួនមានជីវិតនៅសាលារៀនផ្សេងអង្គុយក៏ស្រាប់តែមានអារម្មណ៍ថារៀងផ្លៃមែនទេនឹងក៏បានដើរចេញទៅម្នាក់ឯងតែម្ដងហើយអត់មានឆ្ងល់ខ្លាំងកន្លែងនឹងមានទឹកសមមិនមុជទឹកឲ្យស្អាតទៅអាឈាមប្រឡាក់ពេញមុខតែម្ដងអត់អត់លុបមុខចេញនាងបានដើរទៅឆ្កួយម្នាក់ឯងតែម្ដងប្រធានថ្នាក់ស្រីស្អាតរបស់យើងឃើញអញ្ចឹងក៏បានដើរទៅមើលគាត់ថានាងចង់ធ្វើអ្វីអញ្ចឹងដល់ពេលទៅដល់កន្លែងស្ងាត់មួយមានអ្នកនាងបានដកកំភ្លើងមួយចង់បាច់សម្លាប់ខ្លួនឯងតែម្ដងចង់ទៅបើកលុយមុនណាណាប្រធានថ្នាក់ក៏បាននិយាយថាកុំធ្វើអញ្ចឹងអីកុំធ្វើអញ្ចឹងអីនាងស្កប់អារម្មណ៍សិនតែឥឡូវនេះនាងមានសវត្ថិភាពការភេទនឹងក៏បានចូលមកខន់អញ្ចឹងប៉ុន្តែនេះយកកំភ្លើងមករបាញ់តែម្ដងមេវិជាការជន់ហោះក៏បានប្រាប់ថានៅស្ងៀមទៅនៅស្ងៀមទៅស្ងប់ចិត្តទៅចិត្តរជាក់រជាកុំធ្វើរឿងបែបហ្នឹងឯងនាងមានសុខភាពហើយនិយាយថាគាត់និយាយដូចជាប្រធានថ្នាក់អញ្ចឹងប៉ុន្តែមានអ្នកស្រីនឹងអត់ស្ដាប់ឯណាគ្នាយើងខាងតានិយាយគឺកាន់តែគ្រប់គ្រងអារម្មណ៍ខ្លួនឯងបាននាងក៏បានសើចសើចមានណាច្រឡំដៃកែអាកៃនឹងប៉ាំងក៏ក្លឹបរំលងទៅកាន់មេវិជាការជន់ហោះតែម្ដងមានណាបានសើចច្បាស់របស់គាត់មកជួយប៉ាំងរងប៊ុបធ្វើសើចច្បាស់របស់គាត់ដូចនៅកន្លែងនឹងភ្លាមៗតែម្ដងចំណែកសើចសើចទី12ផ្សេងទៀតក៏បានមកខាត់ក៏ដូចជាមកនិយាយលងលងទៅកាន់យន់សអញ្ចឹងឲ្យនាងត្រជាក់ចិត្តទៅឲ្យនាងត្រជាក់ចិត្តទៅធ្វើចិត្តទៅព្យាយាមប្រមូលអារម្មណ៍ខ្លួនឯងចំណែកជន់ហោះវិញក៏បាននាំសើចច្បាស់របស់គាត់មកកាន់កន្លែងសម្រាប់មួយឃើញថាក៏កំភ្លើងនឹងបានធ្លាយរឿងការសើចច្បាស់របស់គាត់តែម្ដងប
ប៉ុន្តែសំណាក់ដែរមិនចំកន្លែងពិសេសបើសិនជាគាត់បានសម្រាប់គ្រប់គ្រាន់ទៅគាត់នឹងជាសះស្បើយជាមិនខានទេអ្នកទាំងអស់គ្នាបច្ចុប្បន្នកម្មរំទៅកាន់គាត់ខ្លាំងមែនតើហើយក៏ខឹងតិចៗទៅកាន់យន្តសរនឹងដែរហេតុអីបានជានាងត្រូវចាំបាច់កែកែកំភ្លើងធ្វើអ្វីនៅពេលនឹងដែរសិស្សច្បងនៅនឹងគាត់ក៏បានដឹងខ្លួនឡើងវិញហើយគាត់និយាយថាកុំខឹងយន្តសរអីក៏យល់ពីអារម្មណ៍របស់នាងយល់ពីអារម្មណ៍ដែលបាត់បង់យល់ពីអារម្មណ៍ដែលគេទាត់ចោលនាងបានបាត់បង់មកភ័ក្របងនាងទាំងអស់គ្នាហើយក៏ត្រូវបានមេបញ្ជាការរបស់នាងបោះចោលទៀតអារម្មណ៍មួយនេះពិបាកទទួលយកខ្លាំងណាស់ដូច្នេះហើយខ្ញុំយល់ពីចិត្តនាងហើយអ្នកទាំងអស់គ្នាមិនបាច់ចាំខឹងនាងនោះទេពួកគេទាំងអស់គ្នានៅកន្លែងនោះឃើញចឹងហើយក៏រៀងធូរចិត្តក៏យល់ពីចិត្តរបស់យន្តសរដូចគ្នាថានាងគឺជាមនុស្សម្នាក់ដែលគួរអាណិតខ្លាំងណាស់បន្ទាប់ពីនាងមកមេបញ្ជាការជនហោះក៏បានតាក់ទងទៅកាន់មេបញ្ជាការធំរបស់គាត់ចឹងប៉ុន្តែតាក់ទងបាននោះទេមិនដឹងថាដោយសារតែមូលហេតុអ្វីនោះទេដូច្នេះហើយក៏មិនដឹងថាបញ្ជាបន្តទៀតត្រូវធ្វើអ្វីនោះទេត្រូវប្រយុទ្ធបន្តឬក៏ត្រូវដកថយប៉ុន្តែបើសិនជាប្រយុទ្ធបន្តគ្នាយើងប៉ុណ្ណឹងក៏ភ្លើងរបស់យើងក៏ចិត្តអស់ផងនោះហើយបើសិនជាសោកសៅអាដុំអេលៀនធ្លាក់មកទៀតវាប្រហាក់ទៅកាន់ពួកគេទៀតអ្នកទាំងអស់គ្នាប្រកាសជាមានគ្រោះថ្នាក់ធំជាមិនខាននោះទេដូច្នេះហើយក៏ចង់នាំអ្នកទាំងអស់គ្នាដកថយចាក់ចេញពីកន្លែងនោះដើម្បីទៅជំរំវិញប៉ុន្តែដោយសារតាក់ទងជាមួយមេវិជ្ជាការរបស់គាត់បានគាត់ក៏បានសម្រេចចិត្តខ្លួនឯងប្រតិកម្មអ្នកទាំងអស់គ្នាថាថ្ងៃស្អែកនេះម៉ោង7យើងចាក់ចេញពីកន្លែងនោះដើម្បីទៅជំរំធំវិញនៅពេលដែលក្រុមសាសនាទី12ទាំងអស់គ្នាមកសម្រាប់ពួកគេនាំគ្នាគិតថាមេវិជ្ជាការជន់ហោសម្រេចចិត្តខ្លួនឯងម្ដងទៀតអញ្ចឹងឯនៅទៅវិញទទួលទោសទាំងអស់គ្នាដែលរអត់ដោយសារតែពួកគេសម្រេចចិត្តទៅទាំងអស់គ្នាអញ្ចឹងដូច្នេះហើយទៅវិញឯទទួលទោសឲ្យមេវិជ្ជាការជន់ហោឯទទួលទោសធ្ងន់ថែមទៀតហើយអ្នកខ្លះទៀតក៏នៅតែបារម្ភជាមួយនឹង extra point នឹងអញ្ចឹងណាអាបន្ទុកថែមនឹងអញ្ចឹងណាខ្លាចប៉ះពាល់ដល់ extra point នឹងថែមទៀតពួកគេពិតជាមានអារម្មណ៍ថាស្អុះស្អាប់នៅក្នុងចិត្តខ្លាំងមែនទែនហើយនៅក្នុងចំណងដែរជីយ៉ងជាមួយនឹងណារ៉ាគឺជាអ្នកយាមជាមួយនឹងគ្នាណាគឺជាឱកាសរបស់ជីយ៉ងតែម្ដងដោយសារតែគេលួចក្រាស់ណារ៉ាលួចស្រឡាញ់ណារ៉ាតាំងពីដំបូងមកម្ល៉េះ admin ក៏លួចស្រឡាញ់ដូចគ្នាដោយសារតែណារ៉ាអូនស្អាតហ៎ហើយបងរីកອດគេផ្ញើសារមកឬតុងតុង3មកក៏នេះគឺជាឱកាសមួយរបស់ជីយ៉ងសារភាពស្នេហ៍ទៅកាន់ណារ៉ាតែម្ដងប៉ុន្តែមិនទាន់បានសារភាពស្នេហ៍ទៅកាន់ណារ៉ាផងណារ៉ាក៏បានឃើញថាជុំមានដុំអីគេមានមូខៀវខៀវនៅខាងមុខក៏ពុះតែផ្ដោតសញ្ញាតែម្ដងដូចជាដុំសัตว์អេលៀនធំផ្ដោតសញ្ញាទៅកាន់ពួកដៃគេអេលៀនតែថយតែម្ដងណារ៉ាជាមួយនឹងជីយ៉ងឃើញចឹងហើយក៏បានយកពោរមានប្រតិកម្មអ្នកទាំងអស់គ្នាមានវិជាការឈុនហូកគិតថាជុំនេះប្រហែលជាការផ្ដោតសញ្ញាទៅកាន់គ្នារបស់វាផ្សេងផ្សេងទៀតដើម្បីទៅចាត់ការកន្លែងមួយផ្សេងទៀតដែលទន់ខ្សែពិបាកក្នុងការការពារពួកវាក៏ពុះតែផ្ដោតសញ្ញាឲ្យគ្នាផ្ដោតដំណឹងឲ្យគ្នាដើម្បីចាត់ការកន្លែងនឹងតែម្ដងនិយាយថាសัตว์អេលៀនទាំងអស់ហ្នឹងមើលទៅដូចជាខុសក្បាលវាវៃឆ្លាតខ្លាំងមែនទែនមិនអន់ជាងខុសក្បាលមនុស្សនោះទេប៉ុន្តែដោយសារតែរាងកាយវាអញ្ចឹងកាយវាប្រហែលក៏ខុសគ្នារវាងមនុស្សហើយនឹងពួកវាដែរមេវិជ្ជាការចន្ទហោះក៏ចង់ផ្ដោតដំណឹងហ្នឹងទៅកាន់ក្រុមមួយទៀតដែលបានដឹងអញ្ចឹងប៉ុន្តែការផ្ដោតដំណឹងគឺផ្ដោតអត់ការទេដោយសារតែឧបករណ៍តាក់ទងគ្នាត្រូវបានដាច់បាត់ទៅហើយក៏អត់អាចផ្ដោតដំណឹងទៅកាន់ពួកគេទាំងអស់គ្នានៅកន្លែងហ្នឹងបានទេដូច្នេះហើយជំរឿនមានតែមួយទេពួកយើងអត់អាចមានកម្លាំងទៅចាត់ការជំរុំពួកវាទាំងអស់ហ្នឹងបានទេថ្ងៃស្អែកនេះធ្វើតាមគម្រោងការដានត្រឡប់ទៅជំរុំធំវិញនៅម៉ោង7ព្រឹកនេះចាំពេលយើងមានកម្លាំងចំនួនគ្រប់គ្រាន់ក៏ដូចជាក្របកំភ្លើងហើយនិងអាវុធគ្រប់គ្រាន់ចាំយើងមកចាត់ការពួកវាម្ដងទៀតសំណាននេះអ្នកមួយចំនួនក៏យល់ស្របប៉ុន្តែអ្នកមួយចំនួនទៀតអត់យល់ស្របនោះទេគេចង់នៅកន្លែងនេះដើម្បីប្រយុទ្ធជាមួយពួកអដៃស៊ូមប៊ីនោះទាំងអស់តែម្ដងគេមិនចង់ទៅណាទៀតទេដោយសារតែកន្លែងនេះគឺជាផ្ទះរបស់គេគឺជាផែនដីរបស់គេហើយគេចង់ជួយជីវិតទៅកាន់មកក្រុមទៀតដែលកំពុងតែពិបាកក្នុងការការពារផងដែរមេវិជ្ជាការជន់ហូលូចឹងក៏ពិតជារំភើបជួយអ្នកទាំងអស់គ្នាខ្លាំងមែនទែនដែលមានចិត្តមុតហើយនឹងក្លាហានមិនខ្លាចសេចក្តីស្លាប់បែបនេះក៏ពិតជាពេញចិត្តខ្លាំងណាស់ហើយអ្វីទាំងអស់នេះគឺបានមកពីណាមកពីមេវិជ្ជាការជន់ហូជាមួយនឹងសិស្សច្បងបកគលគឺជាអ្នកបង្វាក៏ដូចជាបង្ហាត់ពួកគេកន្លងមកនឹងឯងនៅថ្ងៃស្អែកបន្តមកឃើញថាពួកគេទាំងអស់គ្នាសម្រេចចិត្តមិនទាន់ត្រឡប់ទៅវិញទេនៅចាត់ការជួយពួកដៃស៊ូមប៊ីមកក្រុមធំនឹងទៀតអញ្ចឹងណាមេវិជ្ជាការជន់ហូក៏បានប្រាប់ទៅកាន់អ្នកទាំងអស់គ្នាថាបើសិនជាយើងចូលចាត់ការធម្មតាធម្មតាដោយវិធីសាស្ត្រធម្មតាប្រកបជាចាត់ជួយពួកដៃស៊ូមប៊ីទាំងអស់គ្នាណាដោយសារតែឥឡូវនេះវត្តមានរបស់ពួកវាមិនមែនពាន់មិនមែនមើលនោះទេអាចនឹងចូលដល់សែនទៅហើយដូច្នេះហើយយើងត្រូវតែរៀបចំផែនការយ៉ាងណាក៏ដោយវិធីសាស្ត្រយ៉ាងណាក៏ដោយចាត់ការពួកវាម្ដងឲ្យងាប់ទាំងអស់តែម្ដងហើយផែនការបង្កប់ក៏បានរៀបហើយណាគ្នាយើងក៏បានយកអាម៉ាសេវដែលមាននឹងដាក់ជាមួយនឹងខកកំភ្លើងយូរេនៀមហ្នឹងផ្គុំចូលគ្នាធ្វើជាក្របឲ្យរៀបចំបន្ទុះនៅកន្លែងហ្នឹងតែម្ដងដោយបញ្ឆោតឲ្យពួកដៃសាត់អីលេងទាំងអស់ហ្នឹងចូលមកក្នុងអាគារហ្នឹងហើយបន្តមកពួកគេបិទទ្វារ
ាចុចក្របបាយតែម្ដងឲ្យងាប់ទាំងអស់តែម្ដងទាំងអស់នេះគឺជាផែនការមួយដែលស្ដាប់ទៅរៀងស្រួលបន្តិចប៉ុន្តែការអនុវត្តយើងមិនដឹងថាវាទៅជាយ៉ាងណានោះទេបន្តមកពួកគេទាំងអស់គ្នាក៏បានរៀបចំដាក់ក្របបាយនៅកន្លែងនោះរៀបចំខ្សែភ្លើងនៅកន្លែងនោះកន្លែងណាដែលមានភ្លើងចុះដល់ក៏ពួកគេរៀបចំតសាឡើងវិញដើម្បីឲ្យឧបករណ៍បញ្ជាក្របបាយនោះបញ្ជាតែម្ដងផ្ទុះទាំងអស់អញ្ចឹងណាឃើញថាពួកគេទាំងអស់គ្នាដំបូងក៏មិនសូវចេះដែរដោយសារតែមិនដែលរៀបក្របបាយកាលពីមុនមកតែមានវិជាការចុះគ្រាន់តែប្រាប់បានតែធួធនោះទេហើយគាត់ក៏បានជួយរៀបចំនៅកន្លែងនោះយ៉ាងស្វាហាប់ដោយគ្នាកាមេរ៉ាសុវត្ថិភាពនៅកន្លែងនោះកន្លែងណាដែលខូចអីហ្នឹងក៏ធ្វើឲ្យវាដំណើរការវិញទាំងអស់តែម្ដងនិយាយទៅណាម្នាក់ខំប្រឹងខ្លាំងមែនទែនហើយឥឡូវនេះអាស៊ុំវិញនោះវាចាប់ផ្ដើមមកម៉ាយច្រើនខ្លាំងមែនទែននៅក្នុងតំបន់នោះឡើងពេញណាពេញណីតែម្ដងណារ៉ាក៏បានប្រាប់ទៅកាន់មេវិជាការចន់ហោថាឥឡូវនេះអាក្រុមសត្វអេលីននឹងចាប់ផ្ដើមចេញមកវាប្រហារហើយហើយបញ្ហារបស់ពួកគេឥឡូវនេះគឺរៀបចំក្របបាយអត់ទាន់ហើយអាខ្សែភ្លើងរៀបចំក៏អត់ទាន់ហើយមានតែជំរើសមួយទៀតដែលជួយទៅដល់មកក្រុមទៀតដែលទន់ខ្សោយអាចការពារបានហ្នឹងគឺបើឧបករណ៍សម្លេងនៅក្នុងសាលារៀននោះដើម្បីបញ្ឆោតអាពួកដែលសត្វអេលីនចូលមកកន្លែងហ្នឹងអញ្ចឹងណាហើយពួកគេទាំងអស់គ្នាមានពេល10នាទីនៅក្នុងការរៀបចំដាក់ក្របបាយក៏ដូចជារៀបខ្សែភ្លើងនៅកន្លែងហ្នឹងឲ្យបានរួចរាល់មុន10នាទីទៀតនេះបន្តពីយះមេវិជាការចន់ហោក៏បានចាប់ដើមតែម្ដងបើអាមេក្រូនៅកន្លែងហ្នឹងលឺខ្លាំងមែនតើហាសត្វអេលីនទាំងអស់ហ្នឹងលឺសម្លេងអញ្ចឹងចុំចាំកាលវាដឹងថាកន្លែងមានសម្លេងប្រកបជាមានអាហាររបស់វាហើយពួកវានាំគ្នាសម្រុកមកកន្លែងសម្លេងតែម្ដងចុំយកមកតាំងវាថាច្រើនខ្លាំងមែនតើហ្មងដោយអត់មានបានប្រាប់អញ្ចឹងមិនពាន់មិនមើលណាគឺយើងចូលសែនតែម្ដងឡើងបញ្ញៃហ្មងពួកគេទាំងអស់គ្នាព្យាយាមពន្លឿនល្បឿននៃការរៀបចំខ្សែភ្លើងក៏ដូចជាក្របបាយនៅកន្លែងហ្នឹងយ៉ាងលឿនខ្លាំងតែដោយសារតែពួកអដាច់អេលីនទាំងអស់ហ្នឹងណាវាអាចនឹងមកលឿនជាងដល់ប្រទេសដែលមានវិជាការជន់ហូបបានប្រាំដល់ពេលក្រុមណាហៀបហៅក៏ត្រូវបញ្ញាប់ចាក់ចេញពីកន្លែងហ្នឹងដើម្បីតែឲ្យគេមួយទៀតដែលពួកគេបានណាត់គ្នាអញ្ចឹងណាចំណែកក្រុមមួយទៀតក៏អត់ទាន់ហើយដែលមានវិជាការជន់ហូបក៏បានប្រាប់ទៅកាន់សិស្សច្បងរបស់គាត់ថាឲ្យនាំពួកគេទាំងអស់គ្នាចាក់ចេញពីកន្លែងហ្នឹងទៅឲ្យគេមួយទៀតទៅទុកឲ្យគាត់គឺជាអ្នករៀបចំក្របបាយនៅកន្លែងហ្នឹងតែអ្នកទាំងអស់គ្នាចុះទៅមុនទៅចាំពេលដែលខ្ញុំរៀបចំក្របបាយនៅកន្លែងហ្នឹងហើយចាំខ្ញុំទៅជួបជាមួយនឹងអ្នកទាំងអស់គ្នាសិស្សច្បងរបស់គាត់ក៏យល់ព្រមមកអ្នកទាំងអស់គ្នាចាក់ចេញពីកន្លែងហ្នឹងទៅនៅពេលដែលអ្នកទាំងអស់គ្នាមកដល់អាគេមួយទៀតហើយឃើញថាអត់ទាន់ឃើញវត្តមានរបស់មេវិជាការជន់ហូបមកដល់ទេហើយឥឡូវនេះពួកដៃអេលីនបានចូលមកណាខ្ញុំមកវូស្មោះច្រើនខ្លាំងមែនទែនចំណែកមេវិជាការជន់ហូបវិញក៏បានរៀបចំក្របបាយនៅកន្លែងហ្នឹងហើយក៏បានចូលមកក្រុមឃើញថាពួកដៃអេលីនមកតែម្ដងមកច្រើនខ្លាំងមែនទែនក៏បានបាញ់ការពារហើយចាក់ចេញទៅតាមផ្លូវមួយទៀតតែម្ដងគឺផ្លូវសង្គ្រោះបន្ទាន់ណាខ្ញុំបើសិនជាមានបញ្ហាអីក៏ដូចជាអាគេនឹងចេះគេតាមផ្លូវនឹងឯងប៉ុន្តែមានណាចុះទៅវើឃើញថាពួកដៃអេលីនមកតាមផ្លូវនោះទៀតក៏បានបាញ់ទៀតហើយនិយាយថាឥឡូវនេះក៏ចុះទៅក្របបានតែគឺមានតែឡើងលើទៅរហូតតែម្ដងចំណែកអ្នកទាំងអស់គ្នាដែលរងចាំមេវិជាការជន់ហូបអាគេមួយទៀតពិតជាបារម្ភជាមួយនឹងសុវត្ថិភាពគាត់ខ្លាំងមែនទែនដោយសារតែពួកអាដៃអេលៀនហ្នឹងចុះទៅក្នុងអាគេនឹងចិត្តអស់បាត់ហើយប៉ុន្តែអត់ឃើញវត្តមានរបស់មេវិជាការជន់ហូបណាក៏យើងពួកគេពិតជាមានការបារម្ភជាមួយនឹងមេវិជាការជន់ហូបខ្លាំងមែនទែនងាកមកកាន់ជន់ហូបឯឡើយគាត់កំពុងតែប្រយុទ្ធជាមួយអាពួកអាដៃសត្វអេលៀនហ្នឹងណាខ្ញុំមកបាញ់ប៉ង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 ់ធ្វើតែគាត់មានស្គីលក្នុងការតស៊ូខ្លាំងមែនប៉ុន្តែអាសត្វអេលៀនហ្នឹងវាច្រើនណោះដូច្នេះក៏លំបាកទប់ទល់ខ្លាំងមែនទែនហើយណាមួយទៀតខកកំភ្លើងរបស់គាត់ចិត្តអស់ថែមទៀតពិតជាຕົកចន់ទុកខ្លាំងមែនទែនកំពុងតែបាញ់មែនក៏សត្វតែឃើញបន្ទប់មួយចូលទៅក្នុងបន្ទប់នោះភ្លុំម៉ាយពួកអាដៃសត្វអេលៀនបុកប៉ង់ប៉ង់តែម្ដងហើយស្រាប់ពេលឥឡូវហ្នឹងខកកំភ្លើងរបស់គាត់អស់រលែងតែម្ដងក៏អាចចេញទៅក្រៅវិញបានទេគាត់ចេញមកខាងក្រៅប្អូនមើលឃើញថាបន្ទប់ដែលគាត់ឈរនោះគឺខ្ពស់ជាងគេទាំងអស់នៅក្នុងអាគារនោះតែម្ដងក៏គិតថាបើសិនជាលោតទៅក៏មិនរស់ដែរហើយណាមួយទៀតពួកអាដៃសត្វអេលៀនគឺវាច្រើនខ្លាំងណាស់បើសិនជាគាត់ចាក់ចេញពីបន្ទប់ហ្នឹងទៅរត់សម្ដៅចុះទៅក្រៅប្រកាសជាអត់រស់ដូចគ្នាដូច្នោះគាត់សម្រេចចិត្តថាថាតើការសិស្សរបស់គាត់ក៏ដូចជាអ្នកទាំងអស់គ្នាថាឲ្យចុចក្របបាយទៅគាត់បានចាក់ចេញពីអាគារហ្នឹងហើយគាត់និយាយកុហកអញ្ចឹងណាប៉ុន្តែអ្នកទាំងអស់គ្នាអត់ជឿនោះទេគេដឹងថាមេវិជាការជន់ហោអត់តន់ចាក់ចេញពីកន្លែងហ្នឹងទេដូច្នោះគេអត់ចុចនោះទេមេវិជាការជន់ហោក៏បានប្រាប់ថាបើសិនជាអត់ចុចទេឥឡូវនេះពួកសត្វអេលៀនទាំងអស់នេះវាចិត្តចង់ចាក់ចេញពីកន្លែងហ្នឹងដោយសារតែដឹងថាកន្លែងហ្នឹងអត់មានចំណេញគឺជាអន្តេពួកវាក៏មិនតែចង់ចាក់ចេញពីកន្លែងហ្នឹងហើយហើយមួយទៀតបើសិនជាអត់ចុចនៅពេលនេះទេកុំថាឡើយជីវិតខ្ញុំសូម្បីតែជីវិតអ្នកទាំងអស់គ្នាមិនដឹងថាស្លាប់ឬក៏រស់ផងដោយសារតែវាចាក់ចេញពីអាគារដែលខ្ញុំនៅហ្នឹងហើយវាប្រកាសជាទៅស្វែងរកអ្នកទាំងអស់គ្នាដូចគ្នាដូច្នេះហើយចុចទៅចាំកាលទៀតបាត់បង់ជីវិតខ្ញុំមកអត់មានបញ្ហាអ្វីនៅទេឲ្យតែអ្នកទាំងអស់គ្នានៅរស់ក៏ដូចជាអាសាសំបីទាំងអស់ហ្នឹងត្រូវបានងប់គឺអត់មានបញ្ហាអ្វីនៅទេខ្ញុំពិតជារីករាយណាស់ដែលបានស្គាល់អ្នកទាំងអស់គ្នាជាពិសេសជាងគេក្មេងៗដែលបានហ្វឹកហាត់ជាមួយនឹងខ្ញុំតែម្ដងដំបូងខ្ញុំគិតថាពួកគេគឺជាក្មេងក្បាលរឹងទី12ដែលមិនស្ដាប់បង្គាប់មនុស្សធំតែប៉ុណ្ណោះប៉ុន្តែឥឡូវនេះពួកគេធ្វើឲ្យខ្ញុំមានមោទនភាពខ្លាំងណាស់ដូច្នេះហើយខ្ញុំស្ដាប់ទៅគ្មានអ្វីដែលត្រូវសោកស្ដាយនោះទេឆាប់ចុចរីម៉ូតដែលបញ្ជាក្របបាយនោះទៅពេលនោះដែរអ្នកទាំងអស់គ្នាកំពុងតែរីរ៉ៃចិត្តមិនចង់ឲ្យមានវិជ្ជាការជន់ហោគាត់ពាក់លីនោះទេប៉ុន្តែប្រធានថ្នាក់នេះក៏បានមិនដាក់ដែរនៅលើរីម៉ូតតែម្ដងនេះក៏សម្រេចចិត្តរៀងទឹះតែទឹះតែដែរប៉ុន្តែបើសិនជាមិនច
ុចទៅអ្នកទាំងអស់គ្នាត្រូវស្លាប់នេះក៏សម្រាប់ចិត្តថាចុចយកតែម្ដងទៅមានណាចុចទៅបើធ្វើឲ្យគេដែលមានវិជ្ជាការជន់ហូននៅនឹងក៏ដូចជាអាសត្វអេលីទាំងអស់គ្នានៅកន្លែងហ្នឹងក៏បានផ្ទុះខ្ទេចតែម្ដងមកផ្ទុះចាំងឡើងខ្ទេចមកតែម្ដងហើយយើងមិនបាច់សង្ស័យថាមានវិជ្ជាការជន់ហូនគាត់នៅរត់ឬក៏ស្លាប់នោះទេគាត់បានពាក់លីបាត់ទៅហើយនេះគឺជាវីរភាពមួយដែលអ្នកទាំងអស់គ្នាស្បឆាជាមួយនឹងភាពក្លាហានរបស់គាត់ខ្លាំងមែនតើហើយក៏សោកស្ដាយដែរនៃការបាត់បង់វត្តមានរបស់គាត់ដងនេះពួកគេបានត្រឹមតែអង្គុយយំក៏ដូចជាពិបាកចិត្តដែលបាត់បង់មនុស្សដែលពួកគេគោរពតែប៉ុណ្ណោះហើយតែរឿងផាតមួយនេះក៏ត្រូវបានកាត់ចប់តែត្រឹមនេះណាគឺយើងនៅសល់ផាត2មួយទៀតផាត2ដូចជាមាន3ឬក៏4អេពីសូតតែអាចមានអត់ច្បាស់ដូចគ្នាយើងមានតែរងចាំមើលផាត2ទាំងអស់គ្នាណាគឺយើងព្រោះថាផាត1នេះត្រូវបានចប់ហើយវិភាគ1ដល់ភាគ6នេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តហើយកុំភ្លេចចុច Like Subscribe ឲ្យមាន VR ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តនៅក្នុងការធ្វើវីដេអូបន្តទៀតហើយថ្ងៃនេះដែរមាន VR មានតែប៉ុណ្្នឹងទេចំពោះអ្នកទាំងអស់គ្នាជួបប្រទះតែនឹងសំណាងល្អនិងរង់ទទួលទានមានបានខ្ញុំបាត BL សង្ខេបរឿងសូមជម្រាបលាបាយបាយ